សូមគោរពដល់លោកស្រីគ្រូអ្នកគ្រូទាំងអស់នៅក្នុងសាលាក្មេងដែលបានផ្ដល់កិត្តិយសឲ្យខ្ញុំបានឡើងមានចំណាប់អារម្មណ៍ដល់កូនចំពោះនាងខ្ញុំផងដល់ដល់ចាស់សូមអឺក្នុងនាមខ្ញុំជាអាណាព្យាបាលរបស់លោករៈទី2មានការស្ដាយចិត្ត រីករាយចំពោះកូននាងខ្ញុំហើយគាត់មកទីនេះគឺការលូតលាស់របស់គាត់ការសិក្សារបស់គាត់គឺបានល្អមែនទែនមិនថាភាសាខ្មែរឬភាសាអង់គ្លេសទេគឺគាត់មានការខំប្រឹងគឺគាត់យកចិត្តទុកដាក់ការសិក្សាខ្លាំងមែនទែនអញ្ចឹងខ្ញុំខ្ញុំសូមថ្លែងអំណរគុណទៅដល់លោកគ្រូនិងអ្នកគ្រូទាំងអស់ក្នុងសាលានេះដែលគាត់បានបង្ហាត់បង្រៀនដល់កូននាងខ្ញុំបានយ៉ាងល្អមែនទែនគាត់មានភាពក្លាហាន ក្នុងការសិក្សារបស់គាត់គឺមានការប្រឡងប្រជែងគ្នាក្នុងថ្នាក់មិនថានឹងអកប្បកិរិយាគាត់គឺបានល្អមិនថានឹងសាលាចឹងទេគឺគាត់បានស្ដាប់បានល្អអញ្ចឹងខ្ញុំមានការធ្វើចំពោះកូននិងមានមោទនភាពចំពោះកូនរបស់ខ្ញុំដែលបានមករៀនក្នុងសាលានេះហើយសាលានេះបានដល់ដល់ចំណេះដឹងនិងការអកប្បកិរិយាគាត់បានយ៉ាងល្អហើយសូមអរគុណដល់គ្រូនិងអ្នកគ្រូទាំងអស់នៅក្នុងសាលានេះចាអរគុណ ចា៎នេះខ្ញុំសូមជម្រាបសួរបងប្អូនទាំងអស់ព្រមទាំងមាតាបិតាសិស្សានុសិស្សទាំងអស់នេះខ្ញុំសូមជម្រាបសួរលោកនាយកសាលាលោកគ្រូអ្នកគ្រូដែលប្រចាំនៅសាលា Canvas ព្រមទាំងអាណាព្យាបាលសិស្សានុសិស្សទាំងអស់នាងខ្ញុំឈ្មោះស៊ីវេវឌ្ឍនាជាអាណាព្យាបាលរបស់សិស្សសព្រះអចារ្យថ្ងៃនេះនាងខ្ញុំមានអារម្មណ៍សប្បាយរីករាយខ្លាំងនិងអរគុណចំពោះសាលាដែលបានរៀបចំកម្មវិធីនេះ គឺកម្មវិធីអបអរសង្ក្រាន្តឆ្នាំថ្មីនិងកម្មវិធីចែកជូនប័ណ្ណសរសើរនិងវិញ្ញាបនបត្រដល់សិស្សានុសិស្សដែលទទួលការសិក្សាល្អនិងប្រឡងបញ្ចប់វគ្គសិក្សានាងខ្ញុំថាសាលា Canvas គឺល្អខ្លាំងអញ្ចឹងហើយបានជានាងខ្ញុំដាក់កូនរបស់នាងខ្ញុំឲ្យសិក្សានៅទីនេះព្រោះកូនរបស់នាងខ្ញុំគាត់មានការអភិវឌ្ឍខ្លួនបានល្អជាងមុនដូចជាការសិក្សានិងការទំនាក់ទំនងជាមួយមិត្តភក្តិ កិច្ចការ homework ព្រមទាំងអាកប្បកិរិយាគាត់បានល្អប្រសើរហើយគាត់ក៏មានចិត្តចង់មករៀនហើយគាត់ក៏រៀនបានចំណាត់ថ្នាក់ល្អល្អដែរចា៎ជាចុងក្រោយនេះខ្ញុំសូមអរគុណដល់សាលា Canvas ព្រមទាំងលោកគ្រូអ្នកគ្រូដែលបានផ្ដល់ចំណេះដឹងដល់កូនរបស់នាងខ្ញុំហើយធ្វើឲ្យខ្ញុំព្រមទាំងគ្រួសាររបស់នាងខ្ញុំមានសេចក្តីរំភើបដែលទទួលបានលទ្ធផលល្អហើយក៏ចង់ឲ្យមាតាបិតារបស់សិស្សទាំងអស់ ជ្រើសរើសយកសាលា Canvas សម្រាប់អនាគតកូនទៅថ្ងៃក្រោយជាចុងបញ្ចប់នាងខ្ញុំក៏សូមជូនពរដល់លោកគ្រូនាយកសាលាជាគណៈគ្រប់គ្រងលោកគ្រូអ្នកគ្រូសិស្សានុសិស្សទាំងអស់សូមទទួលបាននូវសុខភាពល្អហើយទទួលបាននូវជោគជ័យនិងរីកចម្រើនទៅមុខជាបន្តបន្ទាប់ចាសសូមអរគុណ សូមអរគុណច្រើនដល់អាណាព្យាបាលរបស់